ូនជ្រូកព្រៃញោមនេះនេះអឺទៅដាក់នៅចាច់ណាមីមីកូននោះនេះជ្រូកព្រៃនោះកូនទៅញោមគូនជ្រូកគូនជ្រូកគូនជ្រូកហឺញ៉ៃជ្រូកព្រៃញ៉ៃញោមនេះនោះគូនោះគង់ដប់នោះអរម៉ាល់នោះពួរស្អាតណាស់ល្ក្លាំង